អូខេសួស្តីប្រិយមិត្តអ្នកស្ដាប់នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាហើយសម្រាប់ថ្ងៃនេះដែរខ្ញុំមានព័ត៌មានមួយដែលបានដកស្រង់ចេញពី Cambodia Report ដែលមានចំណងជើងថាចង់ដឹងទេថាតើប្រទេសណាដែលបានដាក់លក់ iPhone XS និង XS Max មុនគេស្ដាប់ដំបូងអ្នកខ្លះមិនសូវខ្វល់តែក៏មានអ្នកខ្លះចង់ដឹងដែរថាប្រទេសណាជនជាតិណាដែលបានទិញ iPhone XS និង XS Max មុនគេព្រោះឃើញមានប្រទេសជាច្រើនមានអតិថិជនដេកចាំទិញតែម្ដងទោះជាមានអ្នកដេកចាំច្រើនមកយ៉ាងណាក៏ដោយក៏ប្រទេសមួយនេះនៅតែដាក់លក់មុនគេដដែលប្រទេសនេះគឺអូស្ត្រាលីបាទគឺអូស្ត្រាលីបាទគឺជាប្រទេសមួយដែរដែលបានដាក់លក់នៅ iPhone ពួកស្រី iPhone ថ្មីថ្មីគឺដាក់លក់មុនគេបាទមូលហេតុដែលប្រទេសនេះដាក់លក់មុនគេនោះគឺដោយសារតែល្បែងម៉ោងប្រទេសនេះដើរលឿនជាងប្រទេសផ្សេងផ្សេងទើបធ្វើឲ្យជនជាតិអូស្ត្រាលីអាចទិញបានមុនប្រទេសដទៃទៀតដែលឡែកនៅក្នុងស្រុកយើងក៏មានក៏មិនអន់ដែរដោយការដាក់លក់អន្តរជាតិនៅក្នុងថ្ងៃនេះតែប្រទេសយើងក៏មានទំនិញលក់នៅក្នុងថ្ងៃនេះផងដែរនឹងមានបរិមាណជាជនជាតិខ្មែរទិញ iPhone XS Max ដល់ទៅ5គ្រឿងបាទមិនធម្មតាបាទ5គ្រឿងមកគិតជាលុយអូថ្លៃមែនតើបាទទិញ5គ្រឿងមុនគេទៀតផងចំពោះតម្លៃវិញគឺញាក់សាច់តែម្ដងតម្លៃចាប់ពី1300ដុល្លារឡើងដល់ជិត2000ដុល្លាររីឯនៅសហរដ្ឋអាមេរិកវិញតម្លៃចាប់ពី999ដុល្លារឡើងទៅបាទបើសិនជាយើងធ្វើការប្រៀបធៀបតម្លៃវិញគឺអាមេរិកគឺតម្លៃទូរស័ព្ទវាធូរថ្លៃធូរថ្លៃជាងប្រទេសផ្សេងផ្សេងក៏ដូចជាប្រទេសយើងផងដែរអាពេលវាចេញដំបូងតែអាតម្លៃហ្នឹងនៅពេលដែលវានិយាយទៅអា iPhone ហ្នឹងនៅពេលដែលវាអាពេលចេញដំបូងហ្នឹងគឺថ្លៃមែនតើប៉ុន្តែបន្ទាប់ពីមួយខែឬក៏2ខែទៅគឺតម្លៃវាធ្លាក់ទៅបដាហើយបើសិនជាអ្នកទាំងអស់គ្នាអាចគួរតែអាចរងចាំបន្តិចទៅយើងនឹងចំណេញលុយបានច្រើនតែបើសិនជាយើងមានលុយច្រើនអូខេតម្លៃប៉ុណ្ណឹងបើសិនជាយើងគិតថាយើងអាចទទួលបានយើងគឺទិញទៅព្រោះអ្វីដែលយើងចង់បានទៅហើយយើងរងចាំវារយៈពេលមួយឆ្នាំទៅហើយបាទចំពោះព័ត៌មានទី2វិញគឺពន្លឺព្រះអាទិត្យជះមកលើផែនដីប្រើពេលយូរប៉ុណ្ណានៅក្នុងចក្រវាលយើងនេះល្បឿនដែលលឿនជាងគេបង្អស់នោះគឺល្បឿនពន្លឺដូច្នេះហើយទើបធ្វើឲ្យអ្នកវិទ្យាសាស្ត្រយកល្បឿនពន្លឺមកសិក្សាដើម្បីវាស់ចម្ងាយនៃភពនៃហ្គាឡាក់ស៊ីពិសេសគឺតារាយៈនៃភពនីមួយៗតែម្ដងដែលជាទូទៅគេវាស់ចម្ងាយជាឆ្នាំពន្លឺឬ light year ដែលជារង្វាស់ល្បឿនចម្ងាយនៃពន្លឺរបស់ហ្គាឡាក់ស៊ីមួយអាចធ្វើដំណើរទៅដល់ឧទាហរណ៍កាយដែលយើងមើលឃើញនៅពេលយប់ជារៀងរាល់ថ្ងៃវាមិនមែនគ្រាន់តែជាភពតូចមួយនោះទេពោលគឺជាកាឡាក់ស៊ីមួយតែម្ដងដូចជាព្រះអាទិត្យរបស់ភពមួយផ្សេងទៀតអញ្ចឹងដែលពួកវាស្ថិតនៅសែនឆ្ងាយនិងប្រើប្រាស់ពេលវេលាយូរទៅពន្លឺអាចមកដល់ផែនដីឲ្យយើងមើលឃើញអញ្ចឹងហើយបានជានៅពេលយប់កាន់តែជ្រៅទើបយើងឃើញតារាកាន់តែច្រើនចំណែកឯតារាខ្លះទៀតតរតែចិត្តព្រឹកព្រលឹមឯនោះទើបពន្លឺរបស់វាធ្វើដំណើរមកដល់អាចឲ្យយើងមើលឃើញ
នេះគឺជារូបភាពតំណាងនៃពន្លឺដែលបានជះគ្នាទៅវិញទៅមកដោយឡែកនៅក្នុងប្រព័ន្ធព្រះអាទិត្យយើងនេះព្រះអាទិត្យគឺជាតារាគឺជាតារាជៈនឹងជាចំណុចកណ្ដាលដែលធ្វើឲ្យភពនានាធ្វើដំណើរជុំវិញខ្លួនហើយក៏ជាតារាដែលផ្ដល់កម្ដៅនិងពន្លឺដល់ភពដទៃទៀតផងដែរអញ្ចឹងតើល្បឿននៃពន្លឺព្រះអាទិត្យមកកាន់ផែនដីយើងប្រើពេលយូរប៉ុណ្ណាមុននឹងដឹងអំពីរយៈពេលដែលវាធ្វើដំណើរមកដល់យើងត្រូវដឹងដែរថាតើពិភពតើពីព្រះអាទិត្យមកដល់ផែនដីមានចម្ងាយប៉ុន្មាននេះគឺចម្ងាយរបស់ពីព្រះអាទិត្យមកផែនដីពីផែនដីទៅព្រះអាទិត្យបាទបាទនិយាយឲ្យសាមញ្ញផែនដីធ្វើដំណើរជុំវិញព្រះអាទិត្យមួយជុំគឺប្រើរយៈពេល1ឆ្នាំនិងវិលជុំវិញខ្លួនឯងប្រើរយៈពេល1ថ្ងៃប៉ុន្តែយើងក៏ដឹងដែរថានៅពេលលើកន្លងនៃការដំណើរជុំវិញព្រះអាទិត្យវាមិនមូលទាំងស្រុង 100% នោះទេអញ្ចឹងចម្ងាយពីផែនដីទៅព្រះអាទិត្យក៏មិនដូចគ្នាទាំងស្រុងនោះដែរបើគិតជាធម្មតាចម្ងាយពីព្រះអាទិត្យមកផែនដីគឺ150លានគីឡូម៉ែត្រប៉ុន្តែនៅខែខ្លះកម្លាតចម្ងាយព្រះអាទិត្យទៅផែនដីមានចម្ងាយ152លានគីឡូម៉ែត្រនិងខែខ្លះទៀតខិតមកត្រឹម147លានគីឡូម៉ែត្រដោយដែលបាននិយាយខាងលើអញ្ចឹងដំណើររង្វិលជុំនេះមិនមែនមូល 100% ទេទើបគេសម្រាប់យកជាមជុំចម្ងាយពីព្រះអាទិត្យមកផែនដីគឺ150លានគីឡូម៉ែត្រកន្លែងនេះគេចង់និយាយថាបសិនបើព្រះអាទិត្យមកផែនដីមានចម្ងាយចេះកន្លែងនេះគេថាព្រះអាទិត្យមកផែនដីវាពេលខ្លះបើសិនជាវាឆ្ងាយបំផុតវាមានចម្ងាយប្រមាណជា152លានគីឡូម៉ែត្រតែបើសិនជាវាជិតបំផុតគឺវាមានចម្ងាយ147លានគីឡូម៉ែត្រអញ្ចឹងគេយកអ្វីទៅជាចំណុចកណ្ដាលចំណុចកណ្ដាលរបស់វានេះគឺ150លានព្រោះភាគច្រើនគឺណាមួយវា150លានដែរហើយអញ្ចឹងគេយកអ្វីដែលជាមធ្យមបើសិនជាវាគេយកអាច្រើនឬអាតិចហ្នឹងដាក់ចូលគ្នាទៅគេអាចរកឃើញចម្ងាយមួយដែលវាដើម្បីសំរុំណាចំណាយឯពន្លឺវិញក៏មានល្បឿន3សែនគីឡូម៉ែត្រក្នុង1វិនាទីដែលជាល្បឿនភ្នែកយើងមើលមិនទាន់នោះទេបាទល្បឿន3សែនគីឡូម៉ែត្រក្នុង1វិនាទីភ្នែកយើងគឺមិនអាចមើលទាន់ទេបើមើលទាន់នឹងភ្នែកស្អីទេហ្នឹងបាទចំពោះប្រតិកម្មអេឡិចត្រូម៉ាញេទិករបស់វាដូចនេះនៅពេលដែលយើងយកចម្ងាយធ្វើផលចែកឲ្យល្បឿនយើងនឹងឃើញរយៈពេលដែលវាមកដល់អញ្ចឹងយើងយក150លានគីឡូម៉ែត្រចែកនឹង300000គីឡូម៉ែត្រក្នុង1វិនាទីយើងនឹងបាន500វិនាទីដែលគិតជានាទីស្មើនឹង8នាទីនិង20វិនាទីដូចនេះជាមធ្យមពន្លឺព្រះអាទិត្យធ្វើដំណើរមកផែនដីប្រើរយៈពេល8នាទីនិង20វិនាទីបាទដូចដែលយើងបានដឹងហើយគឺល្បឿនរបស់វាហ្នឹងគឺល្បឿនរបស់ពន្លឺគឺ3សែនគីឡូម៉ែត្រក្នុង1វិនាទីឬក៏30គីឡូម៉ែត្រក្នុង1វិនាទីដែលជាល្បឿនមួយដែលលឿនខ្លាំងបំផុតបាទ
ហើយភ្នែករបស់មនុស្សជឿនេះគឺមើលអត់តាន់ទេហើយអញ្ចឹងបើសិនជាយើងចង់យកល្បឿនស្វែងរកល្បឿនពន្លឺដូចជាមកដល់ជាពីផែនជាពីព្រះអាទិត្យមកផែនដីគឺយើងត្រូវយក150លានដែលជាចម្ងាយរវាងព្រះអាទិត្យមកផែនដីយើងយកអាហ្នឹងមកជាមួយនឹងយកមកចែកជាមួយនឹង300000គីឡូម៉ែត្រដែលវាជាល្បឿនក្នុងមួយវិនាទីដែលវាជាល្បឿននៃពន្លឺក្នុងមួយវិនាទីបាទចំពោះព័ត៌មានបន្ទាប់នោះគឺទូរស័ព្ទមានអេក្រង់បត់និងត្រទ្រង់សេវា 5G ដំបង Huawei នឹងចេញនៅពាក់កណ្ដាលឆ្នាំ2019ឆ្នាំក្រោយគឺជាយុគសម័យ 5G ដែលក្រុមហ៊ុនទូរស័ព្ទត្រៀមខ្លួនរួចជាស្រេចនឹងអាចប្រើប្រាស់នៅតាមប្រទេសជឿនលឿនដែលមានប្រព័ន្ធ 5G ដែលមានប្រព័ន្ធទូរគមនាគមន៍ខ្លាំងជាស្ដាយសហរដ្ឋអាមេរិកនឹងធ្វើតេស្តនៅចុងឆ្នាំនេះហើយតាមរដ្ឋមួយចំនួនអញ្ចឹងហើយបានជាក្រុមហ៊ុនផលិតផ្នែករឹងពិសេសគឺក្រុមហ៊ុនបន្ទះ Chip Modern ធំៗដូចជា Qualcomm, Intel, Samsung និង Huawei គេក៏ត្រូវត្រៀមផលិតផលថ្មីដើម្បីបំពាក់លើ Chip របស់ខ្លួនកាលពីថ្មីៗនេះក្នុងកិច្ចប្រជុំ New Champion នៅទីក្រុង Tianjin ប្រទេសចិនដោយរៀបចំដោយ World Economic Forum ក្នុងនោះក្រុមហ៊ុន Huawei ក៏បានចូលរួមផងដែរដោយនៅក្នុងកិច្ចប្រជុំនោះលោក Ken Hu អនុប្រធានក្រុមហ៊ុន Huawei បានបញ្ជាក់អំពីទស្សនវិស័យរបស់ក្រុមហ៊ុនខ្លួននៅក្នុងឆ្នាំ2019ខាងមុខនេះលោកបានបញ្ជាក់អំពីទិសដៅនៃការបង្កើតទូរស័ព្ទដែលមានអេក្រង់អាចបត់បានដែលវាគឺជានិន្នាការធំមួយនៃទូរស័ព្ទអេក្រង់លាតបច្ចុប្បន្នដែលពិបាកនឹងធ្វើឲ្យ Huawei នឹងព្យាយាមទៅលើកិច្ចការនេះបញ្ចេញឲ្យបានមុនគេលោក Hu ក៏បានបញ្ចេញអំពីចំណុចក៏បានបញ្ចេញអំពីអនុភាពនៃ modem កម្រិត 5G របស់ខ្លួនដែលបានប្រកាសចេញការពី IFA 2018កន្លងទៅផងដែរនោះគឺជា chip Balong 5000 5G modem ដែលមិនទាន់ពាក់នៅលើ chip CPU ណានៅឡើយទេហើយក៏ត្រៀមដាក់នៅលើ Kirin 980ឆាប់នេះដែរលោកហ៊ូបានអះអាងអំពីសមត្ថភាពនៃការត្រួតត្រងល្បឿនអ៊ីនធឺណិត 5G នៅលើ chip modem របស់ខ្លួនថាវាលឿនជាងចំនួន 5G ប្រហែល100ដងឯណោះដូចនេះចំពោះទូរស័ព្ទអេក្រង់បត់បានគឺជាយុគសម័យនៃអ៊ីនធឺណិតល្បឿនលឿនដូចព្យុះគួរបញ្ជាក់ផងដែរថា Kirin 980នឹងបំពាក់នៅលើ Mate 20និង20 Pro និង Honor Magic 2នៅខែក្រោយនេះហើយប៉ុន្តែពួកវាមិនពាក់ modem ប្រភេទ Belong 5000នោះទេគឺក្រុមហ៊ុនទុកដាក់នៅបំពាក់កណ្ដាលឆ្នាំទុកបាទគឺគេទុកបំពាក់នៅពាក់កណ្ដាលឆ្នាំនៅលើទូរស័ព្ទបត់បានខាងលើនេះក៏ថាបានដែរដូចនេះការរំពឹងទុក Huawei អាចនឹងត្រូវសហការជាមួយក្រុមហ៊ុនផលិត Disney ណាមួយដោយត្រូវជ្រើសរើសរវាង Japan Disney Samsung Disney សំតោបាទអានច្រឡំសុំមកវិញដូចនេះការរំពឹងទុកគឺ Huawei អាចនឹងត្រូវសហការជាមួយក្រុមហ៊ុនផលិត Display ណាមួយដែលត្រូវប្រើប្រាស់ដែលត្រូវជ្រើសរើសរវាង
Japan display, Samsung display ឬ LG display ដើម្បីទទួលបានអេក្រង់ OLED អាចបត់បានក្នុងការផលិតបាទ LG មានគម្រោងយ៉ាងធំគឺបំពាក់នៅបច្ចេកវិទ្យា 5G បាទបើតាមខ្ញុំដឹងបច្ចេកវិទ្យា 5G ហ្នឹងຕົងបែរជាឆ្នាំ2020គេនឹងបើកប្រើប្រាស់ឲ្យទូលំទូលាយតែម្ដងហើយព័ត៌មាននេះគឺត្រូវបានចប់ប៉ុណ្្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាចង់ទទួលបាននៅព័ត៌មានដែលតកតលនឹងសង្គមក៏ដូចជាព័ត៌មានបែបវិទ្យាសាស្ត្រអ្នកទាំងអស់គ្នាអាចចុចពាក្យថា Subscribe មកនៅពេលដែលខ្ញុំផុសវីដេអូទៅអ្នកទាំងអស់គ្នានឹងឃើញ